តើអ្វីដែលធ្វើឲ្យជីវិតអ្នកមានសង្ឃឹមពេលមួយព្រះជាម្ចាស់ឈប់មានព្រះបន្ទូលទៅប្រជាជនអ៊ីស្រាអែលតាមអ្នកនាំសារពិសេសទាំងនេះទ្រង់ស្ងប់ស្ងៀមអស់400ឆ្នាំក្រោយមកនៅថ្ងៃមួយព្រះជាម្ចាស់លើកអ្នកនាំសារថ្មីម្នាក់ឡើងអ្នកនាំសារម្នាក់នេះប្រាប់ប្រជាជនថាចូលប្រែចិត្តពីអំពើអាក្រក់របស់អ្នកហើយត្រឡប់ទៅរកព្រះជាម្ចាស់ត្បិតចិត្តដល់ពេលដែលព្រះជាម្ចាស់ស្ដារអ្វីៗទាំងអស់ឡើងវិញហើយអំឡុងពេលនោះដែរបុរសម្នាក់ឈ្មោះយូសែបរស់នៅក្នុងស្រុកអ៊ីស្រាអែលគាត់ជាពូជពងស្ដេចដាវីតហើយបានភ្ជាប់ពាក្យជាមួយស្ត្រីម្នាក់ឈ្មោះម៉ារីប៉ុន្តែមុនពេលអ្នកទាំងពីររៀបការនាងម៉ារីមានផ្ទៃពោះដោយអំណាចរបស់ព្រះជាម្ចាស់ពេលនាងនៅព្រហ្មចារីយ៍ពេលយូសែបដឹងថាម៉ារីមានផ្ទៃពោះគាត់មានគម្រោងផ្ដាច់ពាក្យស្ងាត់មិនចង់ឲ្យនាងខ្មាស់គេជាសាធារណៈយប់មួយពេលយូសែបពិចារណារឿងនេះទេវតាមកជួបគាត់នៅក្នុងសុបិនទេវតានិយាយថាយូសែបកុំភ័យខ្លាចក្នុងការយកម៉ារីជាប្រពន្ធនាងមានផ្ទៃពោះដោយអំណាចរបស់ព្រះជាម្ចាស់នាងនឹងកើតបានកូនប្រុសម្នាក់ហើយអ្នកត្រូវដាក់ឈ្មោះថាយេស៊ូបុត្រនោះនឹងសង្គ្រោះមនុស្សពីអំពើអាក្រក់យូសែបស្ដាប់បង្គាប់ហើយយកម៉ារីជាប្រពន្ធក៏ប៉ុន្តែធានាថានាងនឹងនៅតែជាស្ត្រីព្រហ្មចារីយ៍រហូតដល់កូនកើតមកពេលនាងជិតសម្រាលយូសែបនិងម៉ារីធ្វើដំណើរទៅភូមិបេតលេហឹមជាស្រុកកំណើតរបស់ពូជពងគាត់ដើម្បីធ្វើជំរឿនគ្មានកន្លែងសម្រាប់ពួកគេទេនៅក្នុងផ្ទះសំណាក់ដូច្នេះម៉ារីសម្រាលកូនក្នុងក្រោលសត្វនិងដាក់កូនក្នុងស្នូកសត្វពួកគេដាក់ឈ្មោះកូនថាយេស៊ូដែលភាសារបស់គេប្រែថាព្រះសង្គ្រោះយប់នោះពួកអ្នកគង្វាលនៅក្នុងវាលស្មៅក្បែរនោះមើលជាមស្រាប់តែទេវតាមួយអង្គយាងចេញមកឲ្យគេឃើញនិងនិយាយថាកុំខ្លាចខ្ញុំនាំដំណឹងល្អដល់អ្នកដែលនឹងនាំអំណរឲ្យមនុស្សទាំងអស់ព្រះអង្គដែលព្រះជាម្ចាស់សន្យាថាបញ្ជូនមកដើម្បីនាំសេចក្តីសង្ឃឹមមកក្នុងពិភពលោកប្រសូតនៅថ្ងៃនេះហើយបន្ទាប់មកមានទេវតាជាច្រើនបង្ហាញខ្លួនហើយនិយាយថាសូមលើកដំកើងព្រះជាម្ចាស់នៅឋានដ៏ខ្ពង់ខ្ពស់បំផុតដែលប្រទានសេចក្តីសុខសាន្តដល់រាស្ត្រទ្រង់លើផែនដីវេលាក្រោយមកអ្នកប្រាជ្ញដែលសិក្សាតារាសាស្ត្រមកពីស្រុកឆ្ងាយមកដល់ស្រុកអ៊ីស្រាអែលពួកគេបានដើរតាមផ្កាយពិសេសមួយហើយបានសួរថាតើស្ដេចថ្មីទើបប្រសូតនៅឯណាយើងមកថ្វាយបង្គំទ្រង់ពេលពួកគេតម្រង់មកភូមិបេតលេហឹមហើយឃើញព្រះយេស៊ូវនិងឪពុកម្ដាយទ្រង់ពួកគេថ្វាយបង្គំទ្រង់ដោយថ្វាយមាសនិងអំណោយដ៏មានតម្លៃផ្សេងទៀតតើអ្នកគិតថាហេតុអ្វីបានជាព្រះជាម្ចាស់បញ្ជូនព្រះយេស៊ូវមកលើផែនដី